សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារទី1ខែសីហាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះលោកត្រាំប្រកាសថានឹងដោះស្រាយបញ្ហាកូរ៉េខាងជើងប្រធានាធិបតីចិនថាប្រទេសចិននឹងមិនបណ្តោយឲ្យនរណាម្នាក់ដណ្តើមយកដែនដីរបស់ខ្លួននោះទេលោកMike Penceថាការដាក់ទណ្ឌកម្មលើរុស្ស៊ីគឺដើម្បីឲ្យរុស្ស៊ីបដូរគោលជំហររបស់ខ្លួនលើបញ្ហាអ៊ុយក្រែននិងបញ្ហាផ្សេងទៀតនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនបណ្ដេញអង្គការក្រៅរដ្ឋាភិបាល AIM ដែលធ្វើការប្រឆាំងការជួញដូរផ្លូវភេទចេញពីកម្ពុជាក្រោយផ្ដល់ព័ត៌មានដល់ CNN លោកនាយករដ្ឋមន្ត្រីបានលើកឡើងថាប្រទេសខ្ញុំក្រប៉ុន្តែអ្នកឯងមិនអាចប្រមាថជនជាតិរបស់ខ្ញុំបានទេអានេះខ្ញុំសូមបញ្ជាក់រដ្ឋមន្ត្រីក្រសួងយុតិធម៌បញ្ជាឲ្យតុលាការពន្លឿនការកាត់ក្តីបទល្មើសគ្រឿងញៀនដើម្បីរឹបអូសទ្រព្យសម្បត្តិរបស់ជនល្មើសមកលក់ឡាយឡុងនិងសេចក្តីរាយការណ៍អំពីរដ្ឋមន្ត្រីការពារជាតិទាបាញ់បានគរមងារជាសម្ដេចពិជ័យសេនាខណៈការបោះឆ្នោតជាតិខិតជិតមកដល់លោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដាសូមអញ្ជើញលោកសុភាដាបាទបាទសូមអរគុណលោកវឌ្ឍនានៅក្នុងអំឡុងពេលចាប់ផ្ដើមការប្រជុំគណៈរដ្ឋមន្ត្រីរបស់លោកកាលពីព្រឹកថ្ងៃច័ន្ទម្សិលមិញប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានធានាទាំងស្រុងថាសហរដ្ឋអាមេរិកនឹងចាត់វិធានការចំពោះការគម្រាមកំហែងពីប្រទេសកូរ៉េខាងជើងលោក Trump បានឆ្លើយទៅនឹងសំណួររបស់អ្នកសារព័ត៌មានម្នាក់ថាយើងនឹងដោះស្រាយបញ្ហាកូរ៉េខាងជើងយើងនឹងមានសមត្ថភាពដោះស្រាយបញ្ហានឹងដោយឆ្លើយទៅនឹងសំណួរថាតើការឆ្លើយតបរបស់សហរដ្ឋអាមេរិកចំពោះការគម្រាមកំហែងរបស់កូរ៉េខាងជើងអាចមានការធ្វើការវាប្រហារលើកដំបូងមួយទៅលើប្រទេសកូរ៉េខាងជើងឬក៏យ៉ាងណានោះអ្នកនាំពាក្យសេតវិមានលោកស្រី Sarah Huckabee Sanders បាននិយាយថាដោយតែយើងបានលើកឡើងជាច្រើនដងរួចមកហើយលោកប្រធានាធិបតី Trump នឹងមិនផ្សព្វផ្សាយអំពីការសម្រេចចិត្តណាមួយនោះទេប៉ុន្តែជម្រើសទាំងអស់គឺអាចយកមកប្រើប្រាស់បានកាលពីថ្ងៃសៅរ៍សប្តាហ៍មុនគឺក្នុងរយៈពេល1ថ្ងៃក្រោយមកបន្ទាប់ពីកូរ៉េខាងជើងបានធ្វើការបាញ់សាកល្បងគ្រាប់ផ្លោងមីស៊ីលដែលខ្លួនអះអាងថាអាចហោះដល់ដែនដីសហរដ្ឋអាមេរិកគ្រប់កន្លែងទាំងអស់បានលោក Trump បានស្ដីបន្ទោសប្រទេសចិនដែលជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងដ៏ជិតស្និទ្ធបំផុតដោយត្រង់ត្រង់ថាមិនបានជួយដោះស្រាយបញ្ហាកូរ៉េខាងជើងលោក Trump បានសរសេរនៅលើប្រព័ន្ធ Twitter យ៉ាងដូចនេះថាខ្ញុំខកចិត្តចំពោះប្រទេសចិនខ្លាំងណាស់ពួកគេមិនបានធ្វើអ្វីសម្រាប់យើងពាក់ព័ន្ធនឹងបញ្ហាកូរ៉េខាងជើងនោះទេពួកគេបានតែនិយាយតែប៉ុណ្ណោះយើងនឹងមិនអនុញ្ញាតឲ្យករណីនេះកើតឡើងបន្តទៀតនោះទេប្រទេសចិនអាចដោះស្រាយបញ្ហាកូរ៉េខាងជើងនេះបានយ៉ាងស្រួលប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រារព្ធខួបលើកទី90នៃការបង្កើតកងកម្លាំងយោធារបស់គណៈបកកុម្មុយនីសចិនដោយការប្រកាសថាប្រទេសចិននឹងមិនបណ្តោយឲ្យកម្លាំងពីខាងក្រៅណាមួយដណ្តើមយកដែនដីរបស់ខ្លួននោះទេលោកស៊ីជីនពីងបានសន្យានៅក្នុងការថ្លែងសន្ទរកថាមួយនៅថ្ងៃអង្គារនេះទៅកាន់មន្ត្រីគណៈបកកុម្មុយនីសចិននិងមន្ត្រីជាន់ខ្ពស់ផ្សេងទៀតរបស់យោធាសេរីភាពប្រជាជនដែលជាកងយោធារបស់គណៈបកកុម្មុយនីសចិននៅឯវិមាន Great Hall of the Peopleស្ថិតនៅបរិវេណទីលានធានអានមែនក្នុងរដ្ឋធានីប៉េកាំងថាយើងនឹងមិនអនុញ្ញាតឲ្យនរណាម្នាក់អង្គការណាមួយឬគណៈបកនយោបាយណាមួយមកបំបែកចេញនៅផ្នែកណាមួយនៃដែនដីរបស់ប្រទេសចិននៅពេលណាមួយនឹងតាមវិធីណាមួយនោះទេប្រទេសចិនជាប់ពាក់ព័ន្ធនឹងចំនួនដែនដីជាច្រើនដែលមិនស្ថិតនៅជាប់នឹងព្រំដែនដីគោករបស់ខ្លួនជាពិសេសគឺចំនួននៅក្នុងសមុទ្រចិនខាងត្បូងដែលនៅទីនោះខ្លួនបានប្រែក្លាយកោះសពនិមិត្តជាច្រើនទៅជាមូលដ្ឋានយោធាដោយមិនខ្វល់ពីការអះអាងទាមទារកាន់កាប់ដីកោះទាំងនោះរបស់បណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់ប៉ាស៊ីហ្វិកនោះទេអ
នុប្រធាននាយកដ្ឋីសហរដ្ឋអាមេរិកលោក Mike Pence បាននិយាយថាសកម្មភាពការទូតដែលធ្វើឡើងដោយរដ្ឋាភិបាលរុស្ស៊ីនៅក្នុងការឆ្លើយតបចំពោះការដាក់ទណ្ឌកម្មនាពេលថ្មីៗនេះនឹងមិនបង្អាក់ដល់ការបដិសេធរបស់សហរដ្ឋអាមេរិកចំពោះបញ្ហាសន្តិសុខរបស់ខ្លួននិងចំពោះបញ្ហាសន្តិសុខរបស់សម្ព័ន្ធមិត្តនោះទេដោយថ្លែងនៅថ្ងៃអង្គារនេះនៅក្នុងអំឡុងពេលដំណើរទស្សនកិច្ចទៅកាន់ប្រទេសហ្សកស៊ីលោក Mike Pence បាននិយាយថាច្បាប់ដាក់ទណ្ឌកម្មដែលលោកប្រធានាធិបតី Donald Trump នឹងចុះហត្ថលេខាក្នុងពេលឆាប់ៗខាងមុខនេះបានបញ្ជូនសារដល់ច្បាស់មួយថារដ្ឋាភិបាលរុស្ស៊ីត្រូវបដិសេធគោលជំហររបស់ខ្លួនពាក់ព័ន្ធនឹងសកម្មភាពរបស់ខ្លួនដែលបានធ្វើនៅក្នុងប្រទេសអ៊ុយក្រែននិងការគាំទ្ររបស់ខ្លួនចំពោះប្រទេសអ៊ីរ៉ង់និងស៊ីរីសហភាពសហរដ្ឋអាមេរិកបានបោះឆ្នោតអនុម័តសម្រេចលើច្បាប់ដាក់ទណ្ឌកម្មលើរុស្ស៊ីសម្រាប់ការជ្រៀតជ្រែករបស់រុស្ស៊ីទៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំមុនរុស្ស៊ីបានឆ្លើយតបដោយបញ្ជាឲ្យសហរដ្ឋអាមេរិកកាត់បន្ថយបុគ្គលិកស្ថានទូតរបស់ខ្លួននៅក្នុងប្រទេសរុស្ស៊ីចំនួន755នាក់ចេញក្នុងចំណោមបុគ្គលិកសរុបចំនួនជាង 1,200 នាក់សហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើប្រធានាធិបតីវេណេស៊ុយអេឡាលោកនីកូឡាស់ម៉ាដូរ៉ូដោយសារតែការបោះឆ្នោតជ្រើសរើសសភាពិសេសដើម្បីតាក់តែងរដ្ឋធម្មនុញ្ញឡើងវិញកាលពីថ្ងៃអាទិត្យកន្លងទៅនេះដែលសហរដ្ឋអាមេរិកហៅថាជាការបោះឆ្នោតខុសច្បាប់ទ្រព្យសម្បត្តិទាំងអស់របស់លោកម៉ាដូរ៉ូនៅក្នុងសហរដ្ឋអាមេរិកត្រូវបានផ្អឹបទុកហើយពលរដ្ឋអាមេរិកកាំងទាំងអស់ត្រូវបានហាមឃាត់មិនឲ្យធ្វើអាជីវកម្មជាមួយនឹងលោកម៉ាដូរ៉ូបានហៅការដាក់ទណ្ឌកម្មរបស់សហរដ្ឋអាមេរិកលើរុកលោកកាលពីថ្ងៃច័ន្ទម្សិលមិញថាជាសញ្ញានៃការគំគួនរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump សហភាពអឺរ៉ុបនិងបណ្ដាប្រទេសជាច្រើនទៀតក៏បានបញ្ជាក់ផងដែរថានឹងមិនទទួលស្គាល់សហភាពថ្មីដែលបង្កើតឡើងចេញពីការបោះឆ្នោតនេះទេជាបន្តបន្តទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនបណ្ដេញអង្គការក្រៅរដ្ឋាភិបាល AIM ដែលធ្វើការប្រឆាំងជួញដូរសំទុះដែលធ្វើការប្រឆាំងការជួញដូរផ្លូវភេទចេញពីកម្ពុជាក្រោយផ្ដល់ព័ត៌មានដល់ CNN រដ្ឋមន្ត្រីក្រសួងយុតិធធម៌បញ្ជាឲ្យតុលាការពន្យារការកាត់ក្តីបទល្មើសគ្រឿងញៀនដើម្បីរឹបអូសទ្រព្យសម្បត្តិរបស់ជនល្មើសមកលក់ឡាយឡុងនឹងសេចក្តីរាយការណ៍អំពីរដ្ឋមន្ត្រីការពារជាតិទីបាញ់បានគរមងារជាសម្ដេចបិជ័យសេនាគណៈការបោះឆ្នោតជាតិខិតជិតមកដល់ហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីអ្នកភូមិក្រាញនលមិនចាក់ចេញពីលំនៅឋានចាស់ស្ថិតនៅក្នុងទំនប់វិរិយអកិសនីសេសានក្រោម2ដែលគ្រាដែលកម្រិតទឹកកើនឡើងនឹងសេចក្តីរាយការណ៍អំពីក្រុមកុមារីកម្ពុជានឹងចូលរួមប្រកួតលក្ខណៈអន្តរជាតិក្នុងវគ្គផ្ដាច់ព្រ័ត្រជាលើកដំបូងនៅតំបន់បច្ចេកវិទ្យា Silicon Valley លោកអ្នកនាងកំពុងស្ដាប់កម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washingtonនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានប្រកាសបណ្ដេញអង្គការ AGAP International Missions ដែលធ្វើការប្រឆាំងការជួញដូរផ្លូវភេទចេញពីកម្ពុជាការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃអង្គារនេះកើតមានឡើងក្រោយពីស្ថាបនិកនៃអង្គការដែលមានការិយាល័យនៅរាជធានីភ្នំពេញនិងមានទីស្នាក់ការកណ្ដាលនៅសហរដ្ឋអាមេរិកនេះបានផ្ដល់បទសម្ភាសន៍ជាមួយបណ្ដាញព័ត៌មាន CNN ដែលបានចេញផ្សាយរបាយការណ៍មួយកាលពីចុងខែកក្កដានិយាយពីការដែលម្ដាយលក់កូនស្រីរបស់ខ្លួនឲ្យបម្រើសេវាផ្លូវភេទនៅកម្ពុជាលោកខុលរស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននៅព្រឹកថ្ងៃអង្គារនេះបានស្នើឱ្យអាជ្ញាធរក្នុងប្រទេសបើកការស៊ើបអង្កេតទៅលើរបាយការណ៍របស់បណ្ដាញព័ត៌មាន CNN និងបញ្ជាឱ្យអាជ្ញាធរបណ្ដេញអង្គការ AGAP International Missions ឬ AIM ដែលបានផ្ដើមបេសកកម្មប្រឆាំងការជួញដូរផ្លូវភេទនៅកម្ពុជាតាំងពីឆ្នាំ2005ឱ្យចេញពីប្រទេសកម្ពុជាថ្លែងទៅកាន់ក្រមមន្ត្រីរដ្ឋាភិបាលនិងនិស្សិតជាង 3,000 នាក់ក្នុងពិធីចែកសញ្ញាបត្រមួយរៀបចំឡើងក្នុងរាជធានីភ្នំពេញលោកហ៊ុនសែនហៅស្ក្រេរីការរបស់ម្ដាយព័រមៀន CNN ថាជាការប្រមាថដល់ម្ដាយដែលជាស្ត្រីកម្ពុជាការប្រមាថមួយនេះมันអាចហត់អត់ឲ្យបានទេដោយតម្លៃណាក៏ដោយអង្គការមួយនេះត្រូវចាក់ចេញពីកម្ពុជាมันអាចឲ្យនៅបានទៀតទេហើយទៅមានស្អីប្រមាណអីប្រមាណយើងយកមកអញ្ចឹងមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងបន្តថាប្រទេសកម្ពុជាក្រតែរដ្ឋាភិបាលប្រទេសនេះមិនអនុញ្ញាតឲ្យមានការប្រមាថលើប្រជាជនខ្លួនបានទេប្រទេសខ្ញុំក្រ
ប៉ុន្តែអ្នកឯងមិនអាចប្រមាថជួនជឿតរបស់ខ្ញុំបានទេអានោះខ្ញុំសូមបញ្ជាក់ VOA ព្យាយាមសុំការអធិប្បាយពីនាយដំសនីឃីវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃនិងលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិតែមិនអាចតាក់ទងបានទេនៅថ្ងៃអង្គារនេះ VOA ព្យាយាមសុំការអធិប្បាយផងដែរពីអ្នកស្រីជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិបង្ក្រាបការជួញដូរមនុស្សនិងផ្លូវភេទលើស្ត្រីនិងកុមារតែមិនទាន់អាចតាក់ទងបានទេកាលពីចុងខែកក្កដាបណ្ដាញព័ត៌មាន CNN បានចេញផ្សាយបទយកការជាវីដេអូនិយាយពីការជួញដូរផ្លូវភេទនៅកម្ពុជាជាមួយចំណងជើងអត្តបទក្នុងការចេញផ្សាយជាលើកដំបូងថាក្មេងស្រីកម្ពុជាត្រូវបានម្ដាយពួកគេលក់ដើម្បីបម្រើផ្លូវភេទឬជាភាសាអង់គ្លេសថា The Cambodian Girls Sold for Sex by Their Mothers តែដោយមានប្រតិកម្មពីមន្ត្រីរដ្ឋាភិបាលកម្ពុជាបណ្ដាញព័ត៌មាននេះបានលុបពាក្យកម្ពុជាចេញពីចំណងជើងព័ត៌មានរបស់ខ្លួនដោយបានសរសេរថាជីវិតក្រោយការជួញដូរក្មេងស្រីជាច្រើនត្រូវបានលក់ដើម្បីបម្រើផ្លូវភេទដោយម្ដាយរបស់ពួកគេឬជាភាសាអង់គ្លេសថា Life After Trafficking The Girls Sold for Sex by Their Mothers ក្នុងពេលធ្វើសេចក្តីរាយការណ៍នោះអ្នកយកព័ត៌មានរបស់ម្ដាយព័ត៌មាន CNN ដែលមានទីតាំងនៅសហរដ្ឋអាមេរិកមួយនេះបានចុះមកយកព័ត៌មាននៅក្នុងសង្កាត់ស្វាយប៉ាក់ខណ្ឌរុស្សីកែវរាជធានីភ្នំពេញហើយបានសម្ភាសជាមួយលោកដនប្រូស្ទ័រស្ថាបនិកអង្គការ AGAP International Missions ដែលមានការិយាល័យនៅរាជធានីភ្នំពេញនិងមានទីស្នាក់ការកណ្ដាលនៅរដ្ឋ California នៃសហរដ្ឋអាមេរិកលោកដនប្រូស្ទ័របានប្រាប់បណ្ដាញព័ត៌មាន CNN ថាអង្គការលោកសង្គ្រោះមនុស្សជាង700នាក់ចេញពីការជួញដូរផ្លូវភេទចាប់តាំងពីអង្គការលោកបានផ្ដើមបេសកកម្មប្រឆាំងការជួញដូរផ្លូវភេទនៅកម្ពុជាកាលពីឆ្នាំ2005លោក Don Brewster ត្រូវបានបណ្ដាញព័ត៌មាន CNN ស្រង់សម្ដីដោយសម្ដៅលើសកម្មភាពជួញដូរផ្លូវភេទនៅតំបន់ស្វាយប៉ាក់ក្នុងនេះដើមថានៅពេលយើងនិយាយអំពីការជួញដូរផ្លូវភេទកុមារនេះគឺជាចំណុចមួយនៃចំណុចកណ្ដាលយ៉ាងណាក៏ដោយក្នុងរបាយការណ៍ជាភាពយន្តឯកសារអ្នករាយការណ៍ព័ត៌មានរបស់បណ្ដាញព័ត៌មាន CNN បានធ្វើបទសម្ភាសន៍តែជាមួយស្ត្រីជនជាតិវៀតណាមដែលរស់នៅកម្ពុជាតែប៉ុណ្ណោះអង្គការ AIM មិនឆ្លើយតបទៅនឹងសំណួររបស់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលនៅថ្ងៃអង្គារនេះស្ត្រីនាំពាក្យរបស់បណ្ដាញព័ត៌មាន CNN ក៏មិនទាន់ឆ្លើយសំណួររបស់ VOA តាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលផងដែរតែអ្នកនាំពាក្យ CNN បានប្រាប់បណ្ដាញព័ត៌មានក្នុងប្រទេសកម្ពុជាមួយចំនួនថាបណ្ដាញព័ត៌មាន CNN ការពារសេចក្តីរាយការណ៍របស់ខ្លួនដែលបានធ្វើឡើងដោយយោងតាមព័ត៌មានអង្កេតទាក់ទងនឹងការជួញដូរផ្លូវភេទនេះដែលបានធ្វើឡើងតាំងពីឆ្នាំ2013កាលពីខែឧសភាកន្លងទៅក្រសួងការបរទេសសហរដ្ឋអាមេរិកបានចេញរបាយការណ៍ស្តីពីការជួញដូរមនុស្សដោយបានបង្ហាញថាប្រទេសកម្ពុជាស្ថិតនៅក្នុងលំដាប់ទី2ក្នុងបញ្ជីប្រឆាំងការជួញដូរមនុស្សសម្រាប់ឆ្នាំ2017ដែលមិនមានអ្វីប្រែប្រួលប្រសើរជាងឆ្នាំមុននោះទេយ៉ាងណាក្តីក្រសួងការបរទេសសហរដ្ឋអាមេរិកបានទទួលស្គាល់ពីការប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាតាមរយៈការកាត់ទោសជនល្មើសធម្មតាមានចំនួនយ៉ាងច្រើនហើយបានផ្តល់ថវិកាបន្ថែមទៀតដល់គណៈកម្មាធិការជាតិប្រឆាំងនឹងការជួញដូរមនុស្សនិងបង្កើតនូវផែនការសកម្មភាពជាតិសម្រាប់ទប់ស្កាត់រាល់ទម្រង់នៃការជួញដូរមនុស្សក្នុងពិធីចែកសញ្ញាបត្រដែលធ្វើឡើងនៅថ្ងៃអង្គារនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រតិកម្មខ្លាំងៗទៅនឹងស្ថានទូតសហរដ្ឋអាមេរិកដោយបានស្នើឲ្យស្ថានទូតបើកការស៊ើបអង្កេតទៅលើសេចក្តីរាយការណ៍របស់បណ្ដាញព័ត៌មាន CNN និងបានព្រមានឲ្យសហរដ្ឋអាមេរិកឈប់បង្ករឿងផ្សេងទៀតដល់កម្ពុជាដើម្បីបង្ការការធ្វើបាតុកម្មដែលអាចកើតមានឡើងនៅមុខស្ថានទូតសហរដ្ឋអាមេរិកក្នុងក្រុងភ្នំពេញលោកហ៊ុនសែនថ្លែងយ៉ាងដូចនេះខ្ញុំសូមស្នើឲ្យស្ថានទូតអាមេរិកធ្វើការស្រាវជ្រាវលើបញ្ហានេះព្រោះយើងមិនអាចទទួលយកបាននៅការប្រមាថដ៏ធំមួយនេះហើយយើងនឹងឈានទៅបិទអង្គការក្រៅរដ្ឋាភិបាលដែលមានការពាក់ព័ន្ធលោកហ៊ុនសែនក៏បានថ្លែងគាំទ្រការលើកឡើងរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ដែលបានចោទបណ្ដាញព័ត៌មាន CNN កាលពីពេលកន្លងមកថាបានផ្សាយព័ត៌មានក្លែងក្លាយឬ Fake News លោក David Josa អ្នកនាំពាក្យរងនៃស្ថានទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបដិសេធមិនផ្ដល់ការអធិប្បាយតាមរយៈសារអេឡិចត្រូនិកឬអ៊ីមែលតាក់ទិននឹងប្រតិកម្មខ្លាំងៗរបស់លោកហ៊ុនសែនដោយលោកកំពុងតែមានវិសមកាលការងារក្នុងសេចក្តីរាយការណ៍របស់បណ្ដាញព័ត៌មាន CNN លោក Don Brewster ស្ថាបនិកអង្គការ AGAP International Missions បានប្រាប់បណ្ដាញព័ត៌មាននេះថាការជួញដូរក្មេងស្រីឲ្យមកបម្រើផ្លូវភេទក្នុងតំបន់ស្វាយប៉ាក់បានថយនៅក្រោម 50% តែលោកបានព្រមានថាទោះបីក្មេងស្រីលែងត្រូវបានគេលក់ទៅឲ្យផ្ទះបននានានៅតំបន់ស្វាយប៉ាក់ក្តីក៏ការជួញដូរផ្លូវភេទនេះឥឡូវកំពុងកើតមាននៅតាមសន្តាគារ
ជាទីដែលពិបាកតាមដានរកព័ត៌មានអំពីការជួញដូរនិងពិបាកក្នុងការរារាំងរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អនុវត្តយុទ្ធនាការប្រឆាំងគ្រឿងញៀនទ្រង់ទ្រាយធំជាលើកទី2នឹងការខ្វះខាតទីកន្លែងដាក់ជនល្មើសនិងអ្នកប្រើប្រាស់គ្រឿងញៀនទាំងនោះរដ្ឋមន្ត្រីក្រសួងយុត្តិធម៌លោកអង្គវងវឌ្ឍនាបានបញ្ជាឲ្យសាលាដំបងទូទាំងប្រទេសពន្យារការជំរះក្តីលើបទល្មើសគ្រឿងញៀនដើម្បីរឹបអូសយកទ្រព្យសម្បត្តិពាក់ព័ន្ធនឹងបទល្មើសនោះយកទៅសាងសង់មណ្ឌលអប់រំនិងកែប្រែសង្គមស៊ីវិលខ្លំមើលសិទ្ធិមនុស្សបារម្ភថាការបញ្ជាឲ្យពន្យារនីតិវិធីនេះនឹងធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ជនជាប់ចោទពីបទល្មើសផ្សេងទៀតកញ្ញាកាន់វិជការនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដោយតទៅរដ្ឋមន្ត្រីក្រសួងយុត្តិធម៌បញ្ជាឲ្យតុលាការជាន់ទាបទូទាំងរាជធានីខេត្តពន្យារចំណាត់ការកាត់ក្តីបទល្មើសគ្រឿងញៀនឲ្យបានចប់ក្នុងរយៈពេលពី4ខែទៅ6ខែខាងមុខដើម្បីរឹបអូសទ្រព្យសម្បត្តិរបស់ជនល្មើសពាក់ព័ន្ធនឹងគ្រឿងញៀនលក់ឡាយឡុងយកទៅសាងសង់មណ្ឌលកែប្រែដែលកំពុងចង្អៀតលោកអង្គវងវឌ្ឍនារដ្ឋមន្ត្រីក្រសួងយុត្តិធម៌ថ្លែងបែបនេះក្នុងសិក្ខាសាលាស្ដីពីការគ្រប់គ្រងនិងការដឹកនាំសាលាដំបងនិងអាយកាអមសាលាដំបងនៅថ្ងៃទី31ខែកក្កដាឆ្នាំ2017លោកលើកឡើងថាមណ្ឌលកែប្រែគ្រឿងញៀននៅកម្ពុជាមានចំនួនតិចជាហេតុធ្វើឲ្យអ្នកប្រើប្រាស់គ្រឿងញៀនមួយចំនួនមិនទទួលបានការព្យាបាលឬបន្សាបលោកបន្ថែមថាសាលាដំបងរាជធានីខេត្តនៅទូទាំងប្រទេសត្រូវពន្យារនីតិវិធីកាត់ក្តីពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនឲ្យបានលឿនក្នុងរយៈពេលពី4ខែទៅ6ខែដើម្បីឲ្យសាលក្រមចូលជាស្ថាពរនិងអាចរឹបអូសទ្រព្យសម្បត្តិពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនបានត្រឹមត្រូវទៅតាមនីតិវិធីគណៈកម្មការតបលើតាមសាលាដំបងខេត្តក្រុងនេះគឺថារឿងអីនឹងចាប់ព័ន្ធរឿងនេះសូមឲ្យមានការសម្រេចឲ្យការជំរះបានលឿនឲ្យរយៈពេលថា6ខែ4ខែបើតាមខ្ញុំមើលទៅវាក្នុង4ខែទៅ6ខែនឹង4ខែនឹងអាចធ្វើបានហើយ6ខែយ៉ាងយូរក៏អាចបញ្ចប់បាននៅសាលាដំបងដែររដ្ឋាភិបាលបានដាក់យុទ្ធនាការបង្ក្រាបគ្រឿងញៀនធំធំចំនួន2ចាប់តាំងពីឆ្នាំ2017មកស្របពេលយុទ្ធនាការដោះក្តៅគគុកបន្តដោយចាប់ខ្លួនអ្នកប្រើប្រាស់អ្នកចែកចាយនិងអ្នកជួញដូរគ្រឿងញៀនជាច្រើនពាន់នាក់រដ្ឋាភិបាលក៏បានប្រកាសពង្រីកនិងសាងសង់ពន្ធនាគារព្រមទាំងមណ្ឌលកែប្រែបន្ថែមដើម្បីដាក់អ្នកដែលត្រូវបានចាប់ខ្លួនទាំងនោះលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុត្តិធម៌ប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថាទ្រព្យសម្បត្តិដែលរឹបអូសពីបទល្មើសពាក់ព័ន្ធនឹងបទល្មើសគ្រឿងញៀនដែលត្រូវយកទៅដាក់លក់ឡាយឡុងនឹងក្លាយជាថវិការដ្ឋលោកបន្ថែមថាថវិកាពីការលក់ទ្រព្យសម្បត្តិដែលរឹបអូសពីគ្រឿងញៀនទាំងនេះនឹងត្រូវប្រគល់ឲ្យមូលនិធិរបស់អាជ្ញាធរគ្រឿងញៀនដើម្បីប្រើប្រាស់តាមតម្រូវការពាក់ព័ន្ធនឹងការងារសង្គមរដ្ឋបាលបង្កើតមូលនិធិអាជ្ញាធរគ្រឿងញៀនហើយមូលនិធិអាជ្ញាធរគ្រឿងញៀនគឺប្រើប្រាស់ក្នុងគោលដៅការងារសង្គមនឹងឯងអញ្ចឹងគេអាចមួយចំណែកនោះគឺយកទៅធ្វើការងារសង្គមដូចការសាងសង់មណ្ឌលអប់រំកែប្រែសំណងទៅលើជនរងគ្រោះមួយចំនួនដែលទទួលផលប៉ះពាល់និងការលើកទឹកចិត្តដល់មន្ត្រីដែលមានស្នាដៃអីជាដើមក្នុងការប្រើប្រាស់គោលដៅវាអាចមានច្រើនក៏ប៉ុន្តែក្នុងការងារមួយដែលជាការងារមនុស្សធម៌និងការងារសង្គមពាក់ព័ន្ធទៅនឹងគ្រឿងញៀននេះលោកចិនម៉ាលីនបន្ថែមថាការពន្យារនីតិវិធីជំរះនេះនឹងត្រូវអនុវត្តលើបទល្មើសពាក់ព័ន្ធនឹងគ្រឿងញៀនទាំងអស់ដែលកំពុងស្ថិតក្នុងចំណាត់ការរបស់តុលាការឲ្យចប់ក្នុងរយៈពេលពី4ខែទៅ6ខែចំណែកបទល្មើសពាក់ព័ន្ធនឹងគ្រឿងញៀនផ្សេងៗទៀតដែលនឹងចាប់ក្នុងពេលខាងមុខនឹងត្រូវជំរះក្នុងរយៈពេលពី4ខែទៅ6ខែនៅរៀងរាល់សំណុំរឿងនីមួយៗកាលពីចុងខែធ្នូឆ្នាំ2016អគ្គស្នងការរងនគរបាលជាតិបានប្រកាសពីគម្រោងនៃការបង្កើតឲ្យមានមណ្ឌលអប់រំព្យាបាលនីតិសម្បទាអ្នកញៀនថ្នាំនៅទូទាំងប្រទេសចាប់ពីខែមករាឆ្នាំ2017លោកម៉ាក់ជីតូអគ្គស្នងការរងនគរបាលជាតិលើកឡើងនាពេលនោះថាមណ្ឌលអប់រំព្យាបាលនីតិសម្បទាអ្នកញៀនថ្នាំរបស់រដ្ឋមានចំនួន7កន្លែងនិងឯកជនមានចំនួន3កន្លែងដែលលោកបានអះអាងថាចំនួននេះមិនសមមាត្រនឹងចំនួនអ្នកដែលញៀនគ្រឿងញៀនជាង 10,000 នាក់ហើយការទទួលបានការព្យាបាលមានតែ 40% នោះទេលោកអំសំអាតប្រធានការិយាល័យបច្ចេកទេសស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលើកឡើងថាបច្ចុប្បន្នបទល្មើសពាក់ព័ន្ធនឹងគ្រឿងញៀនកំពុងមានការកើនឡើងច្រើនដែលលោកថាការពន្យារនីតិវិធីជំរះក្តីតែលើបទល្មើសដែលពាក់ព័ន្ធនឹងគ្រឿងញៀននឹងអាចធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់ជនដែលពាក់ព័ន្ធនឹងបទល្មើសផ្សេងទៀតបើសិនជាយើងជំរុញទៅលើតែបទល្មើសគ្រឿងញៀននឹងយើងបារម្ភខ្លាចលោជនចាប់ចាស់ដទៃទៀតហ្នឹងគឺអាចនឹងឃុំគាត់លើសនីតិវិធីដោយសារតែគ្រប់ទីលាការគ្រប់ទីលាដំបងហ្នឹងគាត់ពញឹកដៃពញឹកជើងដើម្បីជំរុញឲ្យមានការជំរះទៅលើបទល្មើសគ្រឿងញៀនអញ្ចឹងអាបទល្មើសផ្សេងៗវាអាចនឹងយឺតយ៉ាវអញ្ចឹងវាអាចនឹងមានការលើសនីតិវិធីអីអញ្ចឹងបានយើងជំរុញជាងការគួរតែអនុវត្តឲ្យស្មើភាពគ្នាទៅតាមនីតិវិធី
ីទៅតាមក្រមនីតិវិធីបាទលោកអំសំអាតបន្ថែមថាមណ្ឌលកែប្រែបន្សាបគ្រឿងញៀននៅកម្ពុជាមានចំនួនតិចនិងមិនទាន់មានសម្ភារៈបច្ចេកទេសគ្រប់គ្រាន់សម្រាប់ព្យាបាលបន្សាបគ្រឿងញៀននៅឡើយដូច្នេះលោកថារដ្ឋាភិបាលត្រូវបង្កើនមណ្ឌលបន្សាបគ្រឿងញៀនឲ្យមានប្រសិទ្ធភាពខ្ពស់ក្នុងការព្យាបាលជនដែលញៀនថ្នាំទាំងនោះឲ្យបានជាសះស្បើយដើម្បីឲ្យពួកគេអាចចូលរួមក្នុងការងារសង្គមវិញរដ្ឋាភិបាលទើបតែដាក់ចេញយុទ្ធនាការបង្ក្រាបគ្រឿងញៀនរយៈពេល6ខែជាលើកទី2ចាប់ពីខែកក្កដាដល់ខែធ្នូឆ្នាំ2017បន្ទាប់ពីយុទ្ធនាការបង្ក្រាបគ្រឿងញៀនទ្រង់ទ្រាយធំជាលើកដំបូងដែលមានរយៈពេល6ខែនៃដើមឆ្នាំ2017បានបញ្ចប់បើតាមរបាយការណ៍របស់ក្រសួងមហាផ្ទៃក្នុងយុទ្ធនាការបង្ក្រាបគ្រឿងញៀនជាលើកទី1រដ្ឋាភិបាលប្រកាសថាទទួលបានជោគជ័យក្រៃបង្ក្រាបគ្រឿងញៀនបានចំនួនជាង 4,000 ករណីចាប់យកសារធាតុញៀនគ្រប់ប្រភេទសរុបជាង100គីឡូក្រាមនិងឃាត់ខ្លួនជនសង្ស័យនិងអ្នកប្រើប្រាស់បានចំនួនជាង 10,000 នាក់រាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA លោករដ្ឋមន្ត្រីក្រសួងការពារជាតិទីបាញ់ដែលត្រូវបានសាធារណជនខ្មែរទូទៅកត់សម្គាល់លើការថ្លែងរបស់លោកអំពីការវាយបំបាក់ថ្មិញអ្នកតវ៉ាលទ្ធផលបោះឆ្នោតត្រូវបានព្រះមហាក្សត្រខ្មែរប្រោសព្រះរាជទានគោរមងារដល់លោកជាសម្ដេចវិជ័យសេនាទីបាញ់ក្រុមអង្គការសង្គមស៊ីវិលយល់ឃើញផ្សេងគ្នាថាការផ្ដល់គោរមងារនេះជាសិទ្ធិអំណាចស្វ័យយ័តរបស់រដ្ឋាភិបាលឬក៏ជាការលើកទឹកចិត្តដល់រដ្ឋមន្ត្រីការពារជាតិរូបនេះលោកខូរ៉េស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅក្រុមមន្ត្រីនៃអង្គការសង្គមស៊ីវិលក្នុងប្រទេសកម្ពុជាមានប្រតិកម្មផ្សេងគ្នាចំពោះការផ្ដល់គោរមងារជាសម្ដេចដល់នាយឧត្តមសេនីយ៍ទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិនិងការដំឡើងមុខតំណែងដល់មន្ត្រីរដ្ឋាភិបាលផ្សេងទៀតក្នុងពេលដែលព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហមុនីមិននៅក្នុងប្រទេសយោងតាមរាជក្រឹត្យរបស់ព្រះមហាក្សត្រដែលមិនបានបញ្ជាក់ពីទីកន្លែងនៃការចុះព្រះហស្ថលេខានឹងត្រូវបានចេញផ្សាយជាសាធារណៈកាលពីថ្ងៃសៅរ៍កន្លងទៅឲ្យដឹងថាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានប្រោសព្រះរាជទានគោរមងារលោកទាបាញ់ជាសម្ដេចវិជ័យសេនាទាបាញ់ព្រះមហាក្សត្រព្រះបាទនរោត្តមសីហមុនីបានយាងចេញពីប្រទេសកម្ពុជាទៅពិនិត្យរាជសុខភាពនៅប្រទេសចិនកាលពីថ្ងៃទី23ខែកក្កដាកន្លងទៅការយាងចេញពីប្រទេសកម្ពុជារបស់ទ្រង់កើតមានឡើងមុនពេលដែលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលស្នើដោយក្រុមតំណាងរាស្ត្រគណៈបកកណ្ដាលអំណាចបញ្ជូនចូលព្រះបរមរាជវាំងដើម្បីឲ្យព្រះមហាក្សត្រឡាយព្រះហស្ថលេខាដាក់ឲ្យប្រើការយាងទៅពិនិត្យព្រះរាជសុខភាពរបស់ព្រះមហាក្សត្រមិនត្រូវបានបញ្ជាក់ថាព្រះអង្គនឹងយាងត្រឡប់មកវិញនាពេលណានោះទេទោះបីជាព្រះបាទនរោត្តមសីហមុនីមិនស្ថិតក្នុងប្រទេសរាជក្រឹត្យផ្ដល់គោរមងារដល់នាយឧត្តមសេនីយ៍ទាបាញ់ជាសម្ដេចរបស់ទ្រង់ចុះថ្ងៃទី29ខែកក្កដាបានលើកឡើងហេតុផលអំពីការផ្ដល់គោរមងារដល់ខ្ពង់ខ្ពស់និងមានកិត្តិយសបំផុតសម្រាប់នាយឧត្តមសេនីយ៍រូបនេះដោយជាគុណសម្បត្តិរបស់លោកក្នុងការចូលរួមកសាងប្រព័ន្ធច្បាប់សម្រាប់ប្រើប្រាស់ជាឧត្តមប្រយោជន៍ដល់សង្គមជាតិទទួលបាននូវសន្តិភាពស្ថិរភាពឯកភាពជាតិការអភិវឌ្ឍជាតិលើគ្រប់វិស័យការពារលទ្ធិប្រជាធិបតេយ្យនិងការពារជាតិមានស្ថិរភាពសន្តិសុខសង្គមបានល្អប្រសើរជាដើមក្នុងព្រះរាជក្រឹត្យដដែលនោះព្រះមហាក្សត្រក៏ទ្រង់ឆ្វេងយល់ឃើញថានាយឧត្តមសេនីយ៍ទាបាញ់ជាអ្នកដឹកនាំដ៏ឆ្នើមជាទីគោរពស្រឡាញ់របស់ប្រជារាស្ត្រនិងមានស្វាមីភក្ដិចំពោះរាជបល្ល័ង្កនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនក៏បានចេញលិខិតមួយភ្លាមៗក្នុងថ្ងៃតែមួយបញ្ជាក់ពីក្តីរីករាយចំពោះគោរមងាររបស់លោកទាបាញ់លោកហ៊ុនសែនបានសរសេរក្នុងលិខិតចុះថ្ងៃទី29ខែកក្កដាឆ្នាំ2017ក្នុងន័យដើមថាសម្ដេចវិជ័យសេនាគឺជាឥស្សរជនមួយរូបដែលបានរួមដំណើរជាមួយខ្ញុំនឹងថ្នាក់ដឹកនាំផ្សេងទៀតរយៈពេលជិត40ឆ្នាំមកហើយដោយសហការគ្នាដោះស្រាយរាល់ការងារលំបាកពិសេសសម្ដេចគឺជាប្រតិបត្តិករដ៏មានសមត្ថភាពនិងស្មោះត្រង់ក្នុងការអនុវត្តនយោបាយឈ្នះឈ្នះនាំមកនូវសន្តិភាពការបង្រួបបង្រួមជាតិការឯកភាពទឹកដីនិងអភិវឌ្ឍប្រទេសជាតិរហូតដល់សប្តាហ៍ថ្ងៃនៅមុនការបោះឆ្នោតឃុំសង្កាត់ដែលត្រូវបានរៀបចំឡើងកាលពីខែមិថុនាឆ្នាំ2017នាយឧត្តមសេនីយ៍ទាបាញ់ដែលបានចូលរួមក្នុងពិធីដាក់ឲ្យដំណើរការអគាររដ្ឋបាលជាច្រើននៅជីក្រុងសៀមរាបបានព្រមានវាយបំបែកថ្មិញក្រុមណាដែលចេញមកតវ៉ាលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជារូបនេះក៏បានព្រមានមុនការបោះឆ្នោតឃុំសង្កាត់ថាកងទ័ពកម្ពុជានឹងប្រើសម្ភារៈយោធាដែលជាជំនួយរបស់បរទេសដើម្បីបង្ក្រាបចលនាបដិវត្តឬចលនានានា
ដែលបង្កឲ្យមានគ្រោះអាសន្នដល់ប្រទេសជាតិក្រុមងាររបស់លោកទាបាញ់ត្រូវបានព្រះមហាក្សត្រខ្មែរប្រោសព្រះរាជទានក្នុងពេលដំណាលគ្នានៃការតែងតាំងមន្ត្រីរដ្ឋាភិបាលផ្សេងទៀតក្នុងនោះមានលោកសុកទូចសកលវិទ្យាធិការនៃសកលវិទ្យាល័យខេមរៈដែលត្រូវបានព្រះមហាក្សត្រខ្មែរត្រាស់បង្គាប់និងតែងតាំងជាប្រធានរាជបណ្ឌិតសភាជំនួសលោកស្រីក្លូតធីតាលោកស្រីក្លូតធីតាត្រូវបានតែងតាំងជាទីប្រឹក្សាផ្ទាល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានឋានៈស្មើទីរដ្ឋមន្ត្រីបន្ថែមលើងារជាប្រធានរាជបណ្ឌិតសភាលោកសុកទូចក៏មានឋានៈស្មើរដ្ឋមន្ត្រីផងដែរ VOA ព្យាយាមសុំការអធិប្បាយពីលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិតែមិនទាន់អាចតាក់ទងបានទេនៅថ្ងៃអាទិត្យនេះ VOA ក៏មិនអាចតាក់ទងលោកអ៊ុំតារាវុធនាយកខុទ្ទកាល័យព្រះមហាក្សត្របានដែរដោយទូរស័ព្ទលោករោគ្មានអ្នកទទួលក្រុមមន្ត្រីនៃអង្គការសង្គមស៊ីវិលនិងអ្នកវិភាគយល់ឃើញផ្សេងផ្សេងគ្នាថាការផ្ដល់ក្រុមងារដល់លោកទាបាញ់គឺជាឆន្ទានុសិទ្ធិរបស់រដ្ឋាភិបាលលោកហ៊ុនសែនឬជាការលើកទឹកចិត្តដល់មន្ត្រីដែលមិនមានចំហរិះគន់និងទង្វើអវិជ្ជមានរបស់រដ្ឋាភិបាលបច្ចុប្បន្នលោកយឿងសុធារាមន្ត្រីផ្នែកច្បាប់និងអង្គទេសនៃអង្គការ Confrel មានប្រសាសន៍ប្រាប់ VOA ថារដ្ឋាភិបាលបានប្រើឆន្ទានុសិទ្ធិរបស់ខ្លួនផ្ដល់ក្រុមងារដល់លោកទាបាញ់ផ្អែកទៅតាមការចូលរួមការពារប្រទេសជាតិរបស់នាយឧត្តមសេនីយ៍រូបនេះនេះជាបញ្ហាស្គ្រីសម្រាប់ចិត្តរបស់គាត់សម្រាប់ការតែងតាំងឬក៏ថាថ្លើងឋានៈក្រន្តរស័ក្តិឬក៏ថាផ្ដល់ក្រុមងារណាមួយដល់ឥសរជនគាត់គឺជាសិទ្ធិសមត្ថកិច្ចសិទ្ធិអំណាចរបស់រាជរដ្ឋាភិបាលលោកមឿនតុលានាយកប្រតិបត្តិនៃមជ្ឈមណ្ឌលសម្ព័ន្ធការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ដែលជាអង្គការក្រៅរដ្ឋាភិបាលមួយមានប្រសាសន៍ប្រាប់ VOA ថាលោកទាបាញ់ត្រូវបានសាធារណជនទូទៅចងចាំលោកអំពីការថ្លែងវាយឲ្យបាក់ថ្មិញអ្នកដែលហ៊ានតវ៉ាប្រឆាំងនឹងលទ្ធផលបោះឆ្នោតទោះជាយ៉ាងណាលោកថាក្រុមងារថ្មីរបស់នាយឧត្តមសេនីយ៍ទំនងមិនអាចជួយកែលម្អចំណុចអវិជ្ជមានជាច្រើនរបស់រដ្ឋាភិបាលបានឡើយលោកនិយាយថាក្រុមងារនេះជាការលើកទឹកចិត្តដល់លោកទាបាញ់ដែលមិនមានចំហរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនសម្រាប់ខ្ញុំអត់ទៅចម្លែកទេអ្នកដែលហ៊ានរិះគន់ឬក៏និយាយសម្ដីថានិយាយទៅវាមតិខុសពីខ្លួនគឺតែទៅរងនៅការប្រមាថយកពន្ទុចំហាយឬក៏អាចជាអាចបាត់បង់ជីវិតទៅប៉ុន្តែអ្នកដែលនិយាយពាក្យពីការពារនោះគឺតែទទួលបានការលើកទឹកចិត្តវិញមន្ត្រីជាន់ខ្ពស់របស់គណៈបកប្រជាជនកម្ពុជាត្រូវគេដឹងថាបានទទួលក្រុមងារជាសម្ដេចជាបន្តបន្ទាប់ក្រោយការបោះឆ្នោតឆ្នាំ2013កាលពីឆ្នាំ2015ព្រះមហាក្សត្រខ្មែរសម្ដេចព្រះបរមនាថនរោត្តមសីហមុនីបានប្រោសព្រះរាជទានក្រមងារជាសម្ដេចវិបុលសេនាបក្តីសាយឈុំដល់លោកសាយឈុំអនុប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានប្រសិទ្ធភាពនិងក្រមងារជាសម្ដេចក្រឡាហោមសខេងដល់លោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាអនុប្រធានគណៈបកប្រជាជនកម្ពុជាលោកទាបាញ់ត្រូវបានគេស្គាល់ថាជាចំណិតរបស់លោកហ៊ុនសែននិងជាមន្ត្រីសំខាន់ក្នុងជួរគណៈបកប្រជាជនកម្ពុជាមកដល់ពេលនេះមានអិសរាជជននៃបកកណ្ដាលអំណាចចិត្ត10រូបទទួលបានក្រុមងារជាសម្ដេចរួមមានលោកហ៊ុនសែនលោកជាស៊ីមអតីតប្រធានបកកណ្ដាលអំណាចដែលបានលាចាកលោកលោកហេងសំរិនប្រធានរដ្ឋសភាលោកសៃឈុំប្រធានប្រសិទ្ធភាពលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកកុងសុងអុលរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងអតីតរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីលោកសុកអានដែលទើបតែទទួលមរណភាពនិងចុងក្រោយគឺលោកទាបាញ់រដ្ឋមន្ត្រីនៃក្រសួងការពារជាតិរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្ទាប់ទៅទៀតនេះក្រោយព័ត៌មានលើកទី2 VOA មានសេចក្តីរាយការណ៍អំពីអ្នកភូមិក្រាញ់ននៀលមិនចាក់ចេញពីលំនៅឋានចាស់ស្ថិតនៅក្នុងទំនប់វារីអគ្គិសនីសេសានក្រោម2គ្រាដែលកម្រិតទឹកកើនឡើងនិងសេចក្តីរាយការណ៍អំពីក្រុមកុមារីកម្ពុជានឹងចូលរួមប្រកួតលក្ខណៈអន្តរជាតិក្នុងវគ្គផ្ដាច់ព្រ័ត្រជាលើកដំបូងនៅតំបន់បច្ចេកវិទ្យា Silicon Valley តទៅទៀតនេះលោកភីសុភាដានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2អតីតនាយករដ្ឋមន្ត្រីថៃលោកស្រីហ៊ីងញ៉ាក់ជីងឡាក់ស៊ីណាវ៉ាថាលោកស្រីគ្មានកំហុសនោះទេនៅក្នុងសវនាការចាប់ប្រកាន់លោកស្រីថាធ្វេសប្រហែសក្នុងការចាត់ចែងគម្រោងទិញអង្គរ
លោកត្រាំទេតំណែងរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិទៅធ្វើជានាយខុទ្ទកាល័យសេតវិមានប្រទេសកាតាដាក់ពាក្យបណ្ដឹងទៅអង្គការពាណិជ្ជកម្មពិភពលោកពាក់ព័ន្ធនឹងករណីដែលចោទដែលប្រទេសអារ៉ាប់ចំនួន4ដាក់ទណ្ឌកម្មលើខ្លួនលំដាប់តទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសុភាដាបាទបាទសូមអរគុណលោកវត្តនាអតីតនាយករដ្ឋមន្ត្រីថៃលោកស្រីយីងដាក់ស៊ីណាវ៉ាត្រានៅតែថាលោកស្រីគ្មានកំហុសអ្វីនោះទេនៅក្នុងសេចក្តីថ្លែងបញ្ចប់របស់លោកស្រីនៅក្នុងការកាត់ទោសលើសំណុំរឿងចោទប្រកាន់ថាលោកស្រីមានការធ្វើប្រហែសនៅក្នុងតុលាការមួយក្នុងទីក្រុងបាងកកនៅថ្ងៃអង្គារនេះលោកស្រីយីងលាក់ត្រូវបានចោទប្រកាន់ថាបានចាត់ចែងមិនត្រឹមត្រូវនៅគម្រោងទិញអង្គរមួយក្នុងទឹកប្រាក់រាប់ពាន់លានដុល្លារអាមេរិកដែលបានផ្ដួចផ្ដើមឡើងក្នុងពេលលោកស្រីធ្វើជានាយករដ្ឋមន្ត្រីនៅក្រោមគម្រោងនេះរដ្ឋាភិបាលថៃបានទិញអង្គរក្នុងតម្លៃមួយលើសតម្លៃទីផ្សារពីកសិករក្រីក្រនិងបានលក់ទៅវិញក្នុងតម្លៃមួយខ្ពស់ជាងនេះប៉ុន្តែគម្រោងនេះបានជួបបញ្ហាដោយធ្វើឲ្យខាតបង់ថវិការដ្ឋចំនួនជាង 1,000 លានដុល្លារអាមេរិកនិងធ្វើឲ្យប្រទេសថៃនៅសល់អង្គរដែលលក់មិនចេញជាច្រើនលោកស្រីយីងឡាក់ត្រូវបានការពារការអនុវត្តគម្រោងនេះរបស់លោកស្រីដោយបាននិយាយថាលោកស្រីជាជនរងគ្រោះនៃល្បែងនយោបាយលោកស្រីយីងឡាក់ប្រឈមនឹងការជាប់ពន្ធនាគាររយៈពេល10ឆ្នាំប្រសិនបើលោកស្រីត្រូវបានតុលាការកាត់ថាមានទោសតុលាការនឹងប្រកាសសាលក្រមនៅថ្ងៃទី25ខែសីហាខាងមុខនេះប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំបានផ្ទេរតំណែងរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិលោកចនខេលីទៅធ្វើជាប្រធាននាយខុទ្ទកាល័យសេតវិមានដែលមានសិទ្ធិអំណាចក្នុងការស្ដារឡើងវិញនៅរបៀបរៀបរយក្នុងសេតវិមានបន្ទាប់ពីមានភាពវឹកវរអររយៈពេលប្រមាណខែកន្លងមកស្របពេលជាមួយគ្នានោះដែរលោកអានតូនីស្ការាមូជីត្រូវបានដកចេញពីតំណែងជាប្រធានផ្នែកទំនាក់ទំនងប្រចាំសេតវិមានគឺក្នុងរយៈពេលតិចជាង2សប្តាហ៍ប៉ុណ្ណោះបន្ទាប់ពីលោកបានកាន់តំណែងនេះនៅក្នុងរយៈពេលភ្លាមៗក្រោយមកអ្នកនាំពាក្យសេតវិមានលោកស្រី Sarah Huckabee Sanders បានប្រាប់អ្នកសារព័ត៌មានថាលោកប្រធាននាយកដ្ឋាន Trump គិតថាការបញ្ចេញមតិរបស់លោក Anthony Scaramucci ចំពោះសារព័ត៌មាន The New Yorker គឺមានលក្ខណៈមិនសមរម្យសម្រាប់តួនាទីរបស់លោកធ្វើជាប្រធានផ្នែកទំនាក់ទំនងនៃសេតវិមានលោកស្រីបានបន្ថែមថាលោក Anthony Scaramucci នឹងចាក់ចែងពីមុខតំណែងនេះដោយលោកគិតថាវិជាការប្រសើរណាស់ដែលទុកឱកាសឲ្យលោក John Kelly ដែលជាប្រធានថ្មីនៃនាយខុទ្ទកាល័យសេតវិមានធ្វើការចាប់ផ្ដើមដ៏ថ្មីស្រឡាងមួយនិងចាត់ចែងរៀបចំក្រុមថ្មីរបស់លោករដ្ឋាភិបាលប្រទេសកាតាបានបញ្ជូនពាក្យបណ្ដឹងទៅកាន់អង្គការពាណិជ្ជកម្មពិភពលោកដើម្បីប្តឹងប្រឆាំងនឹងប្រទេស3ក្នុងចំណោមប្រទេស4ដែលបានផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងខ្លួនកាលពីខែមិថុនាកន្លងទៅនេះពាក្យបណ្ដឹងនោះអំពាវនាវឲ្យមានការប្រឹក្សាជាមួយនឹងប្រទេសអារ៉ាប៊ីសាអូឌីតបារ៉ែននិងអេមីរ៉េតអារ៉ាប់រួមដែលជាដំណើរការផ្លូវការមួយដែលបើកផ្លូវឲ្យទុករយៈពេល60ថ្ងៃសម្រាប់ភាគីទាំងសងខាងក្នុងការដោះស្រាយបញ្ហាខ្វែងគំនិតគ្នាតាមរយៈការចរចាប្រទេសអារ៉ាប់ទាំង3ខាងលើរួមទាំងប្រទេសអេស៊ីបផងដែរបានផ្ដាច់ទំនាក់ទំនងការទូតជាមួយនឹងប្រទេសកាតានិងផ្ដាច់ទំនាក់ទំនងការធ្វើចរាចរទាំងផ្លូវអាកាសផ្លូវគោកនិងផ្លូវទឹកជាមួយនឹងប្រទេសកាតាកាលពីថ្ងៃទី5ខែមិថុនាកន្លងទៅនេះដោយចោទប្រកាន់ប្រទេសកាតាថាបានគ្រប់គ្រងអំពើភេរវកម្មពាក្យបណ្ដឹងរបស់ប្រទេសកាតាមិនបានបញ្ចូលប្រទេសអេស៊ីបនោះទេពាក្យបណ្ដឹងនេះបានចោទប្រកាន់ប្រទេសអារ៉ាប៊ីសាអូឌីតបារ៉ែននិងអេមីរ៉េតអារ៉ាប់រួមថាបានរំលោភបំពានលើវិស័យពាណិជ្ជកម្មមួយចំនួនហើយសកម្មភាពរបស់ពួកគេមិនគ្រាន់តែប៉ះពាល់ដល់ប្រទេសកាតាប៉ុណ្ណោះទេប៉ុន្តែថែមទាំងប៉ះពាល់ដល់ដៃគូពាណិជ្ជកម្មរបស់ប្រទេសកាតាផងដែរអាញាធមូលដ្ឋានក្នុងស្រុកសេសានបន្តដាក់កម្លាំងមានសមត្ថកិច្ចចាំឆែកឆេរអ្នកធ្វើដំណើរចេញចូលភូមិក្បាលរមាសនិងភូមិស្រែគោដែលជាភូមិចាស់ស្ថិតនៅក្នុងតំបន់អភិវឌ្ឍទំនប់វារីអគ្គិសនីសេសានក្រោម2មន្ត្រីខេត្តអះអាងថាការដាក់កម្លាំងនេះមានបំណងការពារសន្តិសុខនិងសង្គ្រោះអ្នកភូមិដែលមិនព្រមចេញពីលំនៅឋានចាស់ខណៈពេលដែលទឹកបន្តកើនឡើងនិងអាចជន់លិចភូមិទាំងនោះ
ក៏ប៉ុន្តែក្រុមតំណាងប្រជាពលរដ្ឋអំពាវនាវឲ្យអាជ្ញាធរបញ្ឈប់ការឆែកឆេរហើយផ្ដល់សិទ្ធិសេរីភាពពេញលេញដល់អ្នកមានបំណងចូលទៅក្នុងភូមិចាស់ទាំងពីរលោកខុររស្មីនៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅកម្រិតទឹកបានបន្តកើនឡើងនៅក្នុងភូមិស្រែគោស្រុកសេសានខេត្តស្ទឹងត្រែងក្នុងពេលដែលម្ចាស់គម្រោងវិនិយោគទំនប់វារីអគ្គិសនីសេសានក្រោម2បានបិទទ្វារទំនប់ចំនួន8ដើម្បីស្តុកទុកទឹកឲ្យបានកម្ពស់72ម៉ែត្រនេះបើយោងតាមតំណាងពលរដ្ឋជនជាតិដើមភាគតិចភ្នំរស់នៅជុំវិញទំនប់មានតម្លៃ800លានដុល្លារអាមេរិកគ្រាដែលកម្រិតទឹកកើនឡើងអាជ្ញាធរមូលដ្ឋានក្នុងខេត្តស្ទឹងត្រែងបានបន្តរត់បន្ទឹងច្រកចេញចូលទៅកាន់ភូមិចំនួន2គឺភូមិក្បាលរមាសនិងភូមិស្រែគោដោយមិនអនុញ្ញាតឲ្យពលរដ្ឋឬអ្នកសារព័ត៌មានធ្វើដំណើរទៅកាន់ភូមិទាំងពីរដោយសេរីនោះឡើយកញ្ញាជឿនស្រីមុំតំណាងប្រជាពលរដ្ឋខ្មែរក្នុងភូមិក្បាលរមាសចាស់បានប្រាប់ VOA នៅថ្ងៃច័ន្ទនេះថាទឹកបានឡើងដល់ត្រឹមជង្គង់និងផ្លូវក្នុងផ្នែកខ្លះនៃភូមិស្រែគោចាស់ដែលមានមនុស្សប្រមាណជាង100នាក់មិនព្រមចាកចេញពីលំនៅឋានរបស់ពួកគេកញ្ញាឲ្យដឹងថាពួកគេបដិសេធមិនចាកចេញនិងបាននាំយកសម្ភារៈសំខាន់សំខាន់ទៅដាក់នៅទីទួលសុវត្ថិភាពសម្រាប់ភូមិក្បាលរមាសកញ្ញាឲ្យដឹងថាទឹកមិនទាន់ជន់លិចនោះឡើយតែតំណាងជនជាតិភ្នងរូបនេះមិនអាចព្យាករណ៍ជាមុនបានទេអំពីការជន់លិចនៅពេលខាងមុខយើងស្គាល់ដឹងជាក់ស្ដែងទេតោះតែផែទីវាឈប់ភ្លៀងចាណាពេលគេបិទទៅទៅតាមតម្រូវការផែ72ម៉ែត្រហ្នឹងមែនបើសិនជានៅកន្លែងហ្នឹងវាអត់ទាន់លិចមែនយើងនឹងអត់នេះទៅណាយើងនៅកន្លែងហ្នឹងដដែលប៉ុន្តែវាមិនដូចមុនទេដោយសារតែមួយចំណែកនៃដីខ្លះខ្លះហ្នឹងវាត្រូវលិចខ្លះអញ្ចឹងណាបងកញ្ញាជឿនស្រីមុំប្រាប់ VOA បន្តថាអាជ្ញាធរនៅបន្តដាក់កម្លាំងមានសមត្ថកិច្ចជាង20នាក់ត្រួតពិនិត្យអ្នកដែលមានបំណងចូលទៅភូមិចាស់ទាំងពីរកញ្ញាបានបញ្ជាក់ថាការដាក់កម្លាំងនេះធ្វើឡើងតាំងពីថ្ងៃទី23ខែកក្កដាកងកម្លាំងទាំងនោះថែមទាំងបានរារាំងមិនឲ្យមន្ត្រីរបស់អង្គការសហប្រជាជាតិពីររូបទទួលបន្ទុកសិទ្ធិមនុស្សចូលទៅកាន់ភូមិឋានចាស់ទាំងពីរដើម្បីឃ្លាំមើលស្ថានភាពទូទៅនៅក្នុងភូមិតាមទិន្នន័យផ្ដល់ដោយវិទ្យការនៃអង្គការមិនមែនរដ្ឋាភិបាលស្ដីពីកម្ពុជាហៅកាត់ថាអង្គការ NGO Forum មានសហគមន៍ចំនួន2គឺសហគមន៍ភូមិស្រែគោនិងសហគមន៍ភូមិក្បាលរមាសមិនព្រមចាកចេញពីភូមិឋានដើមរបស់ខ្លួនទៅកាន់ទីតាំងថ្មីទេប្រជាពលរដ្ឋដែលរងផលប៉ះពាល់ពីទំនប់សេសានក្រោម2ក្នុងភូមិចំនួន2នោះគឺមានចំនួន700នាក់ដែលស្មើនឹង180គ្រួសាររស់នៅក្នុងផ្ទះចំនួន140ខ្នងទំនប់សេសានក្រោម2ដែលត្រូវបានសាងសង់កាលពីដើមឆ្នាំ2014អាចផលិតថាមពលអគ្គិសនីចំនួន400មេហ្គាវ៉ាត់តាមទួលបៀនសរុបចំនួន10ទំនប់វារីអគ្គិសនីដដែលនេះត្រូវបានវិនិយោគទុនដោយក្រុមហ៊ុនចំនួន3ក្នុងនោះមានក្រុមហ៊ុនចិនឈ្មោះ China Lan Kang Hydro Power International Energy ដែលមានចំណែកហ៊ុន 51% ក្រុមហ៊ុន Royal Group របស់លោកអុកញ៉ាគិតមេងចំនួន 39% និងក្រុមហ៊ុនវៀតណាមឈ្មោះ Vietnam EVN International ដែលមានចំណែកហ៊ុន 10% VOA ព្យាយាមតាក់ទងអ្នកស្រីសរុនសុខុមតំណាងសហគមន៍ភូមិស្រែគោចាស់តែមិនទាន់អាចតាក់ទងបានក៏ប៉ុន្តែតាមរយៈវីដេអូឃ្លីបមួយដែលបង្ហោះលើបណ្ដាញសង្គម Facebook អ្នកស្រីសរុនសុខុមត្រូវគេមើលឃើញថាបានលើកឡើងពីការរដ្ឋបិទរបស់អាជ្ញាធរមិនអោយអ្នកភូមិចេញចូលលំនៅឋានរបស់ពួកគេក្នុងភូមិស្រែគោនិងភូមិក្បាលរមាសចាស់អ្នកស្រីថ្លែងក្នុងវីដេអូនោះក្នុងន័យដើមថាតែពីកូនពីតាខ្ញុំទៀតចំបែងបុកខ្ញុំជាញោជាជាពុកខ្ញុំគាត់កសាងឡើងមកហើយខ្ញុំមិនអាចចាក់ចិត្តទេហើយចំណុំពោទៅគាត់ផងអាជ្ញាខេត្តស្រុកអមជីជន់ដាច់ត្មៀតជន់កពុកខ្ញុំខ្លាំងពេកពួកខ្ញុំមិនចាក់ចិត្តទេសូមបែកតែពួកខ្ញុំស្ងប់ខ្ញុំមិនចាញ់ទេពីភូមិស្រែគោនឹងខ្ញុំចំណុំពោឲ្យគាត់ឈប់មកធ្វើយកកងកម្លាំងពលិសទៅហ៊ានមកជៀតដឹកពួកខ្ញុំអ្នកតោដឹកខ្ញុំអ្នកនេះជន់អន្តរប្រវេសមកពីបរទេសអញ្ចឹងលោកដួងពៅអភិបាលរងខេត្តស្ទឹងត្រែងបានច្រានចោលការចោទប្រកាន់អំពីការរឹតបន្តឹងសេរីភាពនៃការធ្វើដំណើរចូលទៅក្នុងភូមិទាំងពីរលោកមានប្រសាសន៍ប្រាប់ VOA យ៉ាងដូចនេះគេរឹតសន្តិសុខជួយសន្តិសុខនៅកន្លែងនោះមិនទលាហើយគាត់ចេញចូលគាត់មានអត្តពលមានអីមិនមែនគាត់គេមិនអោយចេញគេមិនអោយចូលណាតែគាត់ទេស្ងខ្លួនឯងទោះបីតាអាញាធរចូលភូមិដើម្បីជួយពួកគាត់ក៏មិនអោយចូលទោះរកគាត់យ៉ាងម៉េចគេមិនមែនទៅចូលធ្វើបាបគាត់ទៅរូបផ្ទះគាត់ណាគេគាត់ទៅមើលស្ថានភាពថាទឹកវាឡើងយ៉ាងម៉េចជាពលរដ្ឋខ្លួននៅវាម៉េចហើយគាត់មិនអោយចូលក្រៅពីបញ្ហាសន្តិសុខលោកអភិបាលរងខេត្តស្ទឹងត្រែងបានបន្តថាទឹកនឹងបន្តកើនឡើងនឹងអាចជន់លិចភូមិទាំងពីរតែប្រជាពលរដ្ឋដែលមិនព្រមចាកចេញអាចបន្តរស់នៅទីនោះបាន
ដោយអាជ្ញាធរនិងមិនរារាំងនោះឡើយវាក៏នៅក្នុងរបត់បាត់អាងមើលក្នុងផែនទីមើលលក្ខណៈបច្ចេកទេសហ្នឹងហើយហើយរឿងថាវាមិនទាន់លេចអាចថាវាមិនលេចហើយគេអាណាហាមឃាត់បើសិនមិនលេចក៏គាត់នៅទៀតទៅអត់អីទេមានអាណាទៅហាមឃាត់ទេលោកដួងពៅអភិបាលរងខេត្តស្ទឹងត្រែងបានបន្ថែមថាម្ចាស់គម្រោងបានបិទទ្វារទឹកចំនួន2ក្នុងចំណោមទ្វារទឹកចំនួន10របស់ទំនប់ដោយបារម្ភពីការជន់លិចខ្លាំងដែលបណ្ដាលមកពីចំនួនទឹកភ្លៀងនិងទឹកហូរចេញពីតំបន់ផ្សេងទៀតក្រុមតំណាងពលរដ្ឋសហគមន៍ក្នុងភូមិស្រែកោនិងក្បាលរមៀសបានទទូចសុំឲ្យមានការអភិវឌ្ឍនៅតំបន់ទីទួលសុវត្ថិភាពដែលពួកគាត់គ្រោងទៅតាំងទីលំនៅបណ្ដោះអាសន្នពួកគេថាទីតាំងថ្មីកំណត់ដោយរដ្ឋាភិបាលនិងម្ចាស់អភិវឌ្ឍគម្រោងស្ថិតនៅឆ្ងាយពីដីដូនតាហើយអាចធ្វើឲ្យមានការកែប្រែរបៀបរបបរស់នៅតាមទំនៀមទម្លាប់ចាស់ដែលរួមមានការបាត់បង់ដីសមូហភាពនិងដីអរិយជាដើមពួកគេបន្តថាការដាក់ឲ្យដំណើរការទំនប់សេសានក្រោមពីនេះនឹងបំបត្តិចោលទាំងស្រុងនៃការរុកផលនេសាទដែលធ្លាប់មានពីដើមមកអ្នកជំនាញខាងបរិស្ថានក៏បានលើកឡើងថារដ្ឋាភិបាលគួរធ្វើការអភិវឌ្ឍដែលអាចឲ្យពលរដ្ឋរស់បានជាជាងធ្វើការអភិវឌ្ឍដែលប៉ះពាល់ដល់អាយុជីវិតនិងជីវភាពរស់នៅរបស់ពលរដ្ឋនៅតាមសហគមន៍ជុំវិញទំនប់សេសានក្រោមពីនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ជាមួយក្រុមនឹងធ្វើដំណើរទៅចូលរួមជាលើកដំបូងក្នុងការប្រកួតប្រជែងវគ្គផ្ដាច់ព្រាត់ក្នុងកម្មវិធីបច្ចេកវិទ្យាលំដាប់ពិភពលោក1នៅក្នុងតំបន់បច្ចេកវិទ្យា Silicon Valley ដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកក្រុមកម្ពុជានេះបានជាប់ចូលការប្រកួតកម្មវិធីឈ្មោះ Technovation Challenge 2017ក្រោយពីកម្មវិធីលក់ផលិតផលខ្មែរតាមទូរស័ព្ទដៃឈ្មោះ Cambodia Identity Product ដែលពួកគេបានផលិតត្រូវបានជ្រើសរើសក្នុងចំណោមកម្មវិធី App ចំនួន 1,100 ជុំវិញពិភពលោកលោកសាំងសុផាតនៃ VOA រាយការណ៍រឿងនេះពីរដ្ឋធានី Washington ដូចតទៅកុមារីកម្ពុជាអាយុ11និង12ឆ្នាំចំនួន5នាក់ដែលបានបង្កើតកម្មវិធី App សម្រាប់លក់ផលិតផលខ្មែរនិងចូលរួមនៅក្នុងការប្រកួតផ្ដាច់ព្រាត់លំដាប់ពិភពលោកនៅក្នុងកម្មវិធី Technovation World Pitch Summit ដែលនឹងប្រព្រឹត្តធ្វើពីថ្ងៃទី7ដល់ថ្ងៃទី11ខែសីហាខាងមុខនៅទីស្នាក់ការកណ្ដាលនៃមហាក្រុមហ៊ុនបច្ចេកវិទ្យា Google ក្នុងទីក្រុង Mountain View ស្ថិតនៅចំកណ្ដាលតំបន់បច្ចេកវិទ្យា Silicon Valley ជាប់ទីក្រុង San Francisco សហរដ្ឋអាមេរិកកម្មវិធីប្រកួតអន្តរជាតិ Technovation Challenge នេះដែលរៀបចំដោយអង្គការ Iridescent ខាងការអប់រំជំនាញ STEM មានគោលដៅជំរុញឲ្យស្ត្រីនិងយុវតីច្រើនជាងមុនចាប់អារម្មណ៍នឹងវិស័យបច្ចេកវិទ្យាកុមារីនិងយុវតីអាយុពី10ទៅ18ឆ្នាំដែលចង់ចូលរួមការប្រកួត Technovation នេះត្រូវបង្កើតជាក្រុមពី1ទៅ5នាក់នឹងរៀនអំពីបច្ចេកវិទ្យារួចហើយប្រើបច្ចេកវិទ្យាដើម្បីដោះស្រាយបញ្ហាដែលមាននៅក្នុងសហគមន៍របស់ពួកគេឆ្នាំនេះអ្នកចូលរួមប្រកួតមាន12ក្រុមដែលបានជាប់ក្នុងវគ្គផ្ដាច់ព្រាត់ដោយចែកជា6ក្រុមប្រកួតនៅក្នុងចំណោមកុមារដែលមានអាយុ10ទៅ15ឆ្នាំនិង6ក្រុមទៀតប្រកួតក្នុងលំដាប់អាយុ16ទៅ18ឆ្នាំនេះជាលើកទី1ហើយដែលប្រទេសកម្ពុជាបានជាប់ចូលក្នុងការប្រកួតផ្ដាច់ព្រាត់នៅក្នុងការប្រកួតលំដាប់ពិភពលោកនេះក្រុមកុមារីខ្មែរទាំង5នាក់ត្រូវបានជ្រើសរើសនៅក្នុងចំណោមក្រុមកុមារីនិងយុវតីសរុបជាង 11,000 នាក់មកពី 1,100 ក្រុមទូទាំងពិភពលោកពួកគេនឹងប្រកួតជាមួយកុមារីអាយុពី10ទៅ15ឆ្នាំក្នុងក្រុមចំនួន5ក្រុមទៀតដែលមកពីប្រទេសឥណ្ឌាកាណាដាសហរដ្ឋអាមេរិកនិងហុងកុងក្រុមយុវតីកម្ពុជាជាក្រុមតែមួយគត់ពីតំបន់អាស៊ានដែលបានជាប់ចូលការប្រកួតវគ្គផ្ដាច់ព្រាត់នេះដើម្បីចូលរួមការប្រកួត Technovation Challenge ឆ្នាំ2017នេះកុមារីនិងយុវតីពីអាយុ10ទៅ18ឆ្នាំនៅទូទាំងពិភពលោករួមទាំងកុមារីខ្មែរទាំង5នាក់ផងបានចូលរួមកម្មវិធីបណ្ដុះបណ្ដាលរយៈពេល12សប្ដាហ៍ដោយត្រូវរៀនបច្ចេកទេសសរសេរកូដនិងសហគ្រិនភាពបេក្ខជនដែលចូលរួមក្នុងកម្មវិធីនេះត្រូវបង្កើតកម្មវិធី App សម្រាប់ទូរស័ព្ទនឹងប្រើបច្ចេកវិទ្យាជាមធ្យោបាយដើម្បីដោះស្រាយបញ្ហាសង្គមផ្សេងៗទាក់ទងទៅនឹងបញ្ហាសុខភាពអប់រំបរិស្ថាននិងភាពក្រីក្រដែលបញ្ហាទាំងនេះស្ថិតនៅក្នុងចំណោមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិឬហៅជាភាសាអង់គ្លេស UN Sustainable Development Goals សម្រាប់ក្រុមកុមារីខ្មែរទាំង5នាក់ពួកគេបង្កើតកម្មវិធីលក់ផលិតផលខ្មែរតាមទូរស័ព្ទដៃដែលហៅថា Cambodia Identity Product កញ្ញាទេពុធិរាជាគ្រូបង្វឹកផ្នែកបច្ចេកទេសខាងការសរសេរកូដដល់កុមារីទាំង5នាក់របស់ក្រុមកម្ពុជាហើយស្ថិតនៅក្នុងចំណោមគ្រូបង្វឹកស្ម័គ្រចិត្តសរុបជាង 2,000 នាក់ដែលជួយក្រុមកុមារីនិងយុវតីទាំង 11,000 នាក់ដែលចូលរួមការប្រកួតទូទាំងពិភពលោក
កញ្ញាថ្លែងប្រាប់ VOA តាមទូរស័ព្ទថាក្រោយការខំបង្វឹកកុមារីទាំង5រាល់ថ្ងៃសៅរ៍រយៈពេល12សប្តាហ៍កញ្ញានិងគ្រប់បុគ្គលិកនិងអ្នកស្ម័គ្រចិត្តនៃកម្មវិធី Technovation នៅកម្ពុជាទទួលបានការលើកទឹកចិត្តយ៉ាងខ្លាំងក្រោយពីក្រមកម្ពុជាបានឈានដល់វគ្គប្រាច់ព្រាត់នេះមិនថាខ្ញុំមិនថាគ្រូបង្វឹកផ្សេងទៀតគឺថ្ងៃដែលទទួលលទ្ធផលថ្ងៃដែលចេញរីសាល់ហ្នឹងគឺម្នាក់ម្នាក់គឺមានអារម្មណ៍ថាធ្វើការអត់ចូលទេគឺសប្បាយចិត្តឃើញមានមោទនភាពលើពួកគាត់មែនទែនដែលឆ្នាំនេះក្នុងឆ្នាំ2007ហ្នឹងគឺ Innovation Cambodia អាចឈានជើងដល់វគ្គប្រាច់ព្រាត់ទៅកាន់ថារដ្ឋអាមេរិកទីក្រុង San Francisco ហ្នឹងអញ្ចឹងគឺពួកខ្ញុំពិតជាមានក្តីរំភើបហើយនឹងក៏រីករាយខ្លាំងតែកិច្ចការកូនខ្មែរយើងពិតជាអាចធ្វើបានហើយពួកយើងនឹងខំប្រឹងប្រែងទៅនឹងប្រកាន់វគ្គប្រាច់ព្រាត់ហ្នឹងឲ្យអស់ពីសមត្ថភាពគ្រូបង្វឹកស្ម័គ្រចិត្តអាយុ25ឆ្នាំរូបនេះនិយាយថាកត្តាដែលកម្មវិធី Cambodia Identity Product នេះបានជាប់ដល់វគ្គផ្ដាច់ព្រាត់គឺដោយសារកម្មវិធី App តាមទូរស័ព្ទដៃនេះអាចជួយបំបាត់ភាពក្រីក្រនៅកម្ពុជានិងបង្ហាញពីគំនិតជួយសង្គមតាំងពីនៅជាកុមារីហើយម្យ៉ាងទៀតកុមារីទាំង5អាចមានសមត្ថភាពបច្ចេកទេសបង្កើត App នេះរួចហើយផ្សព្វផ្សាយយ៉ាងប៉ិនប្រសប់ជាភាសាខ្មែរនិងភាសាអង់គ្លេសយ៉ាងមានប្រសិទ្ធភាពក្រុមអ្នកបង្កើតកម្មវិធី App តាមទូរស័ព្ទដែលមានឈ្មោះថា Cambodia Identity Productឬហៅកាត់ថា CIP ដែលប្រែថាផលិតផលខ្មែរនេះលើកឡើងថា App នេះមានគោលដៅផ្សព្វផ្សាយផលិតផលនិងវប្បធម៌ខ្មែរទៅកាន់ពិភពលោកដោយក្នុងពេលជាមួយគ្នានេះដែរក៏ជួយស្ដារសេដ្ឋកិច្ចកម្ពុជាតាមរយៈការលើកដំកើងនិងអភិរក្សផលិតផលក្នុងស្រុករបស់ខ្មែរនិងទាក់ទាញក្រុមហ៊ុននានាឲ្យមកបង្កើតការងារនៅក្នុងប្រទេសកម្ពុជាកម្មវិធី App ដែលមិនទាន់ចេញជាផ្លូវការនៅឡើយនេះនឹងអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចលក់និងទិញផលិតផលដោយផ្ទាល់ពីអ្នកផលិតនិងភ្ជាប់សិប្បករទៅនឹងទីផ្សារកុមារីទាំង5នៃក្រុម Cambodia Identity Product មានស្រុកកំណើតនៅរាជធានីភ្នំពេញខេត្តកោះកុងនិងខេត្តតាកែវហើយសប្តាហ៍ពួកគេជាសិស្សនៅសាលា Laiga Learning Center ដែលផ្ដល់ការអប់រំដល់កុមារពូកែដែលមកពីគ្រួសារដែលមិនមានលទ្ធភាព VOA មិនទាន់អាចតាក់ទងកុមារីទាំង5បាននៅឡើយនៅក្នុងសប្តាហ៍នេះដោយរងចាំការអនុញ្ញាតជាផ្លូវការពីសាលា Laiga ដើម្បីអាចសម្ភាសកុមារីទាំងនេះកម្មវិធី Technovation នៅក្នុងប្រទេសកម្ពុជាត្រូវបានរៀបចំដោយអង្គការអភិវឌ្ឍសហរដ្ឋអាមេរិក USAID តាមរយៈគម្រោង Development Innovation ដោយមានការសហការជាមួយក្រសួងអប់រំយុវជននិងកីឡានិងអង្គការហើយនិងក្រុមហ៊ុនមួយចំនួនទៀតកម្មវិធីនេះបានចាប់ផ្តើមនៅប្រទេសកម្ពុជាដំបូងនៅឆ្នាំ2014ហើយនៅឆ្នាំ2016មានគ្រូបង្វឹកកម្ពុជាមួយរូបបានចូលរួមដកពិសោធន៍ការប្រកួតដាច់ព្រាត់នៅតំបន់បច្ចេកវិទ្យា Silicon Valley ប៉ុន្តែมันមានក្រុមកុមារីកម្ពុជាបានជាប់ដល់វគ្គដាច់ព្រាត់នោះទេលោកស្រីសុធីហៃតភរិយាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាដែលធ្លាប់បានទៅទស្សនាកូនសិស្សនៅសាលា Laiga Learning Center នេះថ្លែងថាលោកស្រីមានភាពរីករាយដែលមានកុមារីខ្មែរជាប់ដល់ការប្រកួតលំដាប់ពិភពលោកលោកស្រីថ្លែងប្រាប់ VOA បន្តថាការឈានដល់វគ្គផ្ដាច់ព្រាត់របស់ក្រុមកុមារីខ្មែរនៅក្នុងការប្រកួតនេះនឹងជួយធ្វើឲ្យមានការផ្លាស់ប្ដូរក្នុងវិស័យបច្ចេកវិទ្យាដែលតែងតែត្រូវក្តោបក្តាប់ដោយបរិសុទ្ធសូម្បីតែនៅសហរដ្ឋអាមេរិកដែលជាប្រទេសទំនើបក៏ដោយកាលណាមានចំណងចំណូលកាំងពីទូចគឺគាត់ប៉កែកាំងពីទូចមកអញ្ចឹងមកចាអ្នកខ្លះគឺពុតគាត់មានដងខាងនឹងចាដូច្នេះកុំឲ្យគ្នាមានការរាំងស្ទះគឺជំរុញឲ្យគាត់ទៅជាជំនាញគាត់ដែលគាត់ចេះខ្លាំងដែលគាត់ចេះច្រើនហើយគាត់ប៉កែរឿងនឹងច្រើនមិនចាញ់ក្មេងនៅបរទេសទេក្រុមអ្នកឈ្នះផ្ដាច់ព្រាត់ Technovation World Pitch Summit នឹងទទួលបានរង្វាន់ជាទឹកប្រាក់សរុប145,000ដុល្លារក្នុងនាមជាគ្រូបង្វឹកដែលនឹងបន្តជួយដឹកនាំកុមារីទាំង5មកចូលរួមនៅក្នុងការប្រកួតផ្ដាច់ព្រាត់នៅតំបន់បច្ចេកវិទ្យា Silicon Valley នោះកញ្ញាទេពុធិរាមានសង្ឃឹមច្រើនថាកុមារីខ្មែរដោយមានការគាំទ្រពីគ្រូបង្វឹកនិងសាធារណជនខ្មែរទូទាំងប្រទេសអាចទទួលជោគជ័យនៅក្នុងការប្រកួតចុងក្រោយនេះទៀតប៉ុន្តែទោះបីលទ្ធផលយ៉ាងណាក្តីកញ្ញាទេពុធិរាដែលសប្តាហ៍ថ្ងៃកំពុងរៀនបន្តថ្នាក់អនុបណ្ឌិតផ្នែកព័ត៌មានវិទ្យានិងធ្វើការខាងក្រុមហ៊ុន Startup ផងនោះមើលឃើញថាកុមារីទាំង5បានក្លាយជាគំរូរួចទៅហើយដល់ក្មេងស្រីនិងស្ត្រីខ្មែរផ្សេងទៀតដែលស្រឡាញ់វិស័យបច្ចេកវិទ្យានេះពីរដ្ឋធានី Washington ខ្ញុំសឹងសុផាត VOA តទៅនេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងរដ្ឋមន្ត្រីក្រសួងធម្មពលលោក Rick Perry បានថ្លែងថា
ប្រទេសមិចសិកគឺជាដៃគូដ៏សំខាន់របស់អាមេរិកនៅក្នុងកិច្ចខិតខំប្រឹងប្រែងក្នុងការលើកដំកើងយុទ្ធសាស្ត្រសន្តិសុខធមពលនិងសន្តិសុខសេដ្ឋកិច្ចដ៏ទូលំទូលាយសម្រាប់បណ្ដាប្រទេសនៅទ្វីបអាមេរិកខាងជើងមូលហេតុនេះហើយទើបវាគឺជាអាទិភាពចម្បងដើម្បីបន្តយុទ្ធសាស្ត្រធមពលរបស់អាមេរិកខាងជើងដែលនឹងធានាដល់សន្តិសុខស្ថិរភាពនិងកំណើនសេដ្ឋកិច្ចសម្រាប់សហរដ្ឋអាមេរិកប្រទេសមិចស៊ិកនិងសម្រាប់ប្រទេសកាណាដាលោករដ្ឋមន្ត្រីភារីបានថ្លែងយ៉ាងដូចនេះនៅក្នុងទីក្រុងមិចស៊ីកូស៊ីធីនៅពាក់កណ្ដាលខែកក្កដានៅពេលដែលលោកធ្វើដំណើរទៅជាមួយនឹងលោកប្រធាននាយកដ្ឋានប្រទេសមិចស៊ិកគឺលោកអេនរីកេភេញ៉ានីតូនិងរដ្ឋមន្ត្រីក្រសួងធម៌ពលរបស់ប្រទេសមិចស៊ិកគឺលោកផេត្រូវ៉ូឃីនខូវែលថ្លែងនៅក្នុងសន្និសីទសារព័ត៌មានធ្វើឡើងដោយរដ្ឋមន្ត្រីក្រសួងធម៌ពលប្រទេសមិចស៊ិកលោកភារីបានកត់សម្គាល់ថាយុទ្ធសាស្ត្រនេះនឹងតម្រង់ទិសកិច្ចសហការរបស់យើងទៅលើផលប្រយោជន៍ផ្នែកធម៌ពលរួមរួមបញ្ចូលទាំងការអភិវឌ្ឍធនធានធម៌ពលជាច្រើននៅអាមេរិកខាងជើងដែលមិនទាន់ត្រូវបានទាញយកមកប្រើប្រាស់ការធ្វើឲ្យការផ្គត់ផ្គង់ធម៌ពលមានភាពចម្រុះគ្នាហើយនឹងការគ្រប់គ្រងកំណើនឧស្សាហកម្មធម៌ពលនៅក្នុងស្រុករបស់យើងរដ្ឋមន្ត្រីក្រសួងធម៌ពលលោកភារីបានថ្លែងថាផែនការការងារនឹងបញ្ជាក់ពីវិធានការដ៏ជាក់លាក់ដែលយើងអាចរ៉ាប់រងទៅលើ3ចំណុចមានដូចជាទី1គឺដើម្បីពន្លឿនការអភិវឌ្ឍធនធានធម៌ពលដ៏ច្រើនសន្ធឹកសន្ធាប់របស់យើងដែលមិនទាន់ត្រូវបានប៉ះពាល់ទី2គឺដើម្បីលើកដំកើងការធ្វើពាណិជ្ជកម្មធម៌ពលនិងការអភិវឌ្ឍសេដ្ឋកិច្ចហើយទី3គឺដើម្បីពង្រឹងសន្តិសុខទំនុកចិត្តនិងភាពធន់របស់ប្រព័ន្ធធម៌ពលរបស់អាមេរិកខាងជើងលោកបានថ្លែងទៀតថាយុទ្ធសាស្ត្រធម៌ពលរបស់អាមេរិកខាងជើងនឹងកសាងឡើងក្រោយទំនាក់ទំនងដែលមានស្រាប់របស់យើងហើយនឹងនាំមកនូវផលប្រយោជន៍សេដ្ឋកិច្ចដល់អាមេរិកប្រទេសមិចស៊ិកនិងប្រទេសកាណាដាប្រទេសមិចស៊ិកគឺជាដៃគូពាណិជ្ជកម្មខាងផ្នែកធម៌ពលធំបំផុតទី2របស់យើងស្រាប់ទៅហើយការបង្កើនពាណិជ្ជកម្មធម៌ពលនិងការវិនិយោគទ្វេភាគីនិងបង្កើនការផ្គត់ផ្គង់ធម៌ពលដោយខ្លួនឯងកាន់តែគ្រប់គ្រាន់សម្រាប់អាមេរិកខាងជើងដែលនឹងកាត់បន្ថយការពឹងផ្អែកទៅលើការនាំចូលធម៌ពលពីទ្វីបដទៃទៀតច្បាស់ណាស់វានឹងបង្កើតការងារល្អជាច្រើនហើយនឹងធ្វើឲ្យតម្លៃធម៌ពលចុះថោកសម្រាប់អ្នកប្រើប្រាស់លោករដ្ឋមន្ត្រីភារីបានថ្លែងទីថាយើងរួមគ្នាដើម្បីថ្ងៃស្អែកដែលប្រសើរជាងមុនភាពរុងរឿងរបស់ប្រទេសមិចស៊ិកគឺជាភាពរុងរឿងរបស់យើងវប្បធម៌របស់យើងគឺរួមបញ្ចូលគ្នាគេដំណើររបស់យើងនិងក្រុមគ្រួសាររបស់យើងគឺរួមគ្នាហើយសេដ្ឋកិច្ចរបស់យើងមានជាប់ទំនាក់ទំនងជាមួយគ្នាជារៀងរហូតយើងត្រូវកសាងអនាគតដែលល្អជាងមុនរួមគ្នាចាប់ផ្ដើមជាមួយនឹងចក្ខុវិស័យមួយដើម្បីធ្វើឲ្យអាមេរិកខាងជើងអាចផ្គត់ផ្គង់ធម៌ពលដែលខ្លួនឯងបានយើងត្រូវបន្តអភិវឌ្ឍធនធានធម៌ពលរបស់យើងវិនិយោគនៅក្នុងការបង្កើតឡើងថ្មីហើយនឹងកសាងឧស្សាហកម្មធម៌ពលដែលប្រកួតប្រជែងរួមគ្នាមួយលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភីដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុភីដាបាទបាទអរគុណលោកវឌ្ឍនាទីក្រុង Los Angeles ក្នុងរដ្ឋ California សហរដ្ឋអាមេរិកនឹងធ្វើជាទីក្រុងរៀបចំកីឡាអូឡាំពិករដូវក្តៅឆ្នាំ2028ហើយទីក្រុង Paris ប្រទេសបារាំងនឹងធ្វើជាទីក្រុងរៀបចំកីឡាអូឡាំពិករដូវក្តៅឆ្នាំ2024ទីក្រុងទាំងពីរទទួលបានសិទ្ធិរៀបចំកីឡាអូឡាំពិករដូវក្តៅពីគណៈកម្មាធិការកីឡាអូឡាំពិកអន្តរជាតិប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានសារទៅចំពោះទីក្រុង Los Angeles ដែលទទួលបានសិទ្ធិរៀបចំកីឡាអូឡាំពិករដូវក្តៅនេះចំណែកឯកីឡាអូឡាំពិករដូវក្តៅក្នុងឆ្នាំ2020នឹងរៀបចំឡើងនៅក្នុងទីក្រុង Tokyo ប្រទេសជប៉ុនហើយកីឡានេះនៅឆ្នាំ2022នឹងរៀបចំឡើងនៅក្នុងទីក្រុង Pekang ប្រទេសចិនអតីតយុទ្ធជនក្នុងសង្គ្រាមវៀតណាមលោកជីមស្មឹកក្លោហែនទទួលបានមេដាយកិត្តិយសកាលពីថ្ងៃច័ន្ទម្សិលមិញសម្រាប់ភាពក្លាហានរបស់លោកនៅក្នុងសមរភូមិណយយុនហ៊ីលក្នុងឆ្នាំ1969លោកគឺជាមនុស្សដំបូងបង្អស់ដែលត្រូវបានប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ ត្រាំផ្តល់មេដាយកិត្តិយសនេះជូនកាលពីខែឧសភាឆ្នាំ1969នៅក្នុងសង្គ្រាមវៀតណាមលោកជីមស្មឹកក្លោហែនបានរងរបួសជាច្រើនលើកច្រើនសា
ប៉ុន្តែលោកមិនព្រមចាក់ចេញពីមិត្តរួមអាវុធរបស់លោកនៅក្នុងសមរភូមិប្រយុទ្ធដើម្បីទទួលបានការព្យាបាលនោះទេលោកគឺជាយុទ្ធជនម្នាក់ក្នុងចំណោមយុទ្ធជនអាមេរិកកាំង89នាក់ដែលវាយប្រយុទ្ធជាមួយនឹងយុទ្ធជនវៀតណាមចំនួន 2,000 នាក់នៅក្នុងសមរភូមិណយយុនហៀលនៅពេលនោះការតវ៉ាប្រឆាំងនៅឥណ្ឌាត្រង់ទ្រីធំដែលធ្វើឡើងភាគច្រើនដោយនិស្សិតបានកើតឡើងនៅក្នុងតំបន់កាស្មៀរនៅក្នុងថ្ងៃអង្គារនេះបន្ទាប់ពីកងកម្លាំងរដ្ឋាភិបាលឥណ្ឌាសម្លាប់ជនសកម្មប្រយុទ្ធជាន់ខ្ពស់2នាក់នៅក្នុងការបាញ់ប្រហារមួយនិងបានបាញ់សម្លាប់អ្នកតវ៉ាម្នាក់នៅក្នុងការតវ៉ាទាមទារឲ្យឥណ្ឌាបញ្ឈប់ការត្រួតត្រានៅក្នុងតំបន់កាស្មៀរកាលពីពេលថ្មីៗនេះនៅថ្ងៃអង្គារនេះប្រទេសប៉ាគីស្ថានក្រុងនឹងជ្រើសរើសលោកសាហិតខាកានអាបាស៊ីធ្វើជារដ្ឋនាយករដ្ឋមន្ត្រីស្ដីទីលោកគឺជាអ្នកស្មោះស្ម័គ្រមួយរូបនឹងមេដឹកនាំលោកណាវ៉ាសារីហ្វដែលទើបចេញពីតំណែងប៉ូលីសនៅក្នុងប្រទេសកុងហ្គោបានឃុំខ្លួនមនុស្សយ៉ាងតិច50នាក់នៅក្នុងតំបន់ភាគឦសានប្រទេសពេលដែលមានការធ្វើបាតកម្មដែលរៀបចំឡើងដោយចលនាយុវជនលូចាដែលទាមទារឲ្យរដ្ឋាភិបាលផ្សព្វផ្សាយនឹងការបដិឆេទនៃការបោះឆ្នោតនឹងធ្វើការបោះឆ្នោតនៅក្នុងឆ្នាំនេះដោយតែបានឯកភាពគ្នារួចមកការតវ៉ានេះបានធ្វើឡើងក្នុងរយៈពេលប្រមាណថ្ងៃក្រោយមកបន្ទាប់ពីអង្គការសហប្រជាជាតិបានអំពាវនាវឲ្យប្រធានាធិបតីសាធារណរដ្ឋកុងហ្គោលោកជូសេបកាប៊ីឡារៀបចំការបោះឆ្នោតនៅមុនចុងឆ្នាំ2017នេះអ្នកពន្លត់អគីភ័យរាប់សិបនាក់នៅក្នុងប្រទេសក្រិចបានព្យាយាមពន្លត់ភ្លើងឆេះព្រៃមួយដែលកំពុងរីករាលដាលទៅដល់ផ្ទះសម្បែងប្រជាពលរដ្ឋមួយចំនួននៅក្នុងតំបន់ភាគអាគ្នេយ៍ជាក្រុងអាថែនកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmae.voanews.com